ថ្មីជាមួយនឹងហាងម៉ាញ់នេះទីស្មាតហ្វូនជាមួយនឹងការបញ្ចុះតម្លៃបន្ថែមនៅ iPhone 15 Smartphone ដែលទើបតែនឹងចេញក្នុងចន្លោះបាទ 2020ក៏ទោះបីជាប្រភេទនេះមានការធានាជូនពីហាងផ្ទាល់បាទមួយខែជាប្រភេទម៉ាស៊ីន Cellard S8 Plus បាទលេខទី2បងប្អូនមើលហើយនេះមកទឹកសក់គេ VIP បាទគឺតែម្ដងអាចសាកសួរបានជាមួយនឹងហាងម៉ាញ់នៅទីស្មាតហ្វូនដែលផ្ដល់ជូនតម្លៃតែ 800 ដុល្លារហើយបងប្អូនសួរតាម 85 ខែក្រុងផ្ញើដោយដឹកនៅមិនគិតថ្លៃទេសម្រាប់អ្នកនៅភ្នំពេញអ្នកនៅខេត្តសេវាបាទដល់ទីតាំងតែម្ដងបាទមិនអស់មកកម្មសិទ្ធិទេបាទរកការវេលលុយមានតែមួយខ្សែ 0765 ភ្លឹងតែម្ដងហើយមានការធានាជូនត្រឹមត្រូវសម្រាប់ប្រភេទ16 Pro Max លេខ2នេះគឺនៅស្អាតតែម្ដងមកមានការធានាជូនសម្រាប់បងប្អូនដែលចង់បានប្រភេទនេះអាចសាកសួរបានរាល់ព័ត៌មានបន្ថែមអេតេឡេក្រាមមួយទទួលបានការបញ្ចុះតម្លៃពីហាងផ្ទាល់2562សម្រាប់អ្នកដែលចង់បានតម្លៃពិសេសជូន 800 រៀលនេះដែលស្ទើរលុយអាចខ្វះតិចតួចបានក្នុងចន្លោះណាមួយ ឯកសារស៊ីន 2 បងប្អូនអាចជឿមើលបានបាទអាចបង់មុនទុំ800 ដុល្លារបើសុំទោស 7 ដុល្លារខ្វះតិចតួចបានពីម៉ាញ់នៃទីស្មាតហ្វូនសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀត